បញ្ហាបន្លាដែលគំរាមកំហែងដល់កិច្ចព្រមព្រៀងសន្តិភាពរុស្ស៊ីអ៊ុយក្រែនរុស្ស៊ីអាមេរិកនិងអ៊ុយក្រែនយល់ស្របថាកិច្ចព្រមព្រៀងស្តីពីការបញ្ចប់សង្គ្រាមទ្រង់ទ្រីធំជិត4ឆ្នាំកាន់តែខិតជិតមកដល់ប៉ុន្តែនៅក្នុងពាក្យរបស់លោកប្រធានាធិបតី Donald Trump ក៏បញ្ហាមួយឬពីរដ៏តឹងតែងនិងតឹងតែងបំផុតនៅតែមានបញ្ហាដ៏លំបាកបំផុតចំនួន2នៅក្នុងផែនការ20ចំណុចរបស់ទីក្រុងវ៉ាស៊ីនតោនពាក់ព័ន្ធនឹងទឹកដីនិងជោគវាសនានៃរោងចក្រនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបដែលបច្ចុប្បន្នត្រូវបានកាន់កាប់ដោយរុស្ស៊ីវាមានក្រុមឡើងយល់ស្របជាមួយលោក Trump ថាការចរចាគឺនៅដំណាក់កាលចុងក្រោយហើយជំហានបន្ទាប់របស់ Zelensky គឺជួបជាមួយមេដឹកនាំអឺរ៉ុបនៅប្រទេសបារាំងនៅថ្ងៃទី6 ខែមករាប៉ុន្តែចំណុចជាប់គាំងណាមួយអាចបង្កគ្រោះថ្នាក់ដល់កិច្ចព្រមព្រៀងមួយលោក Vladimir Putin មិនបានគេចវេសពីតម្រូវការអតិបរមារបស់គាត់សម្រាប់ Donbas ឧស្សាហកម្មទាំងមូលរបស់អ៊ុយក្រែនទេទោះបីជាលោក Volodymyr Zelensky របស់អ៊ុយក្រែនបានផ្ដល់ការសម្របសម្រួលក៏ដោយកងកម្លាំងរុស្ស៊ីកាន់កាប់ភាគច្រើននៃតំបន់ Luhansk នៅភាគខាងកើតប៉ុន្តែតិចជាង75នៃទីក្រុង Donetsk ហើយលោក Putin ចង់បានវាទាំងអស់រួមទាំងទីក្រុងក៏ខ្សែក្រវ៉ាត់បន្ទាយគីដែលនៅសល់នៃ Sloviansk និង Kramatorsk Zelensky និយាយថាយើងមិនអាចដកខ្លួនបានទេវាចេញពីច្បាប់របស់យើងគឺវាមិនត្រឹមតែជាច្បាប់ប៉ុណ្ណោះទេប្រជាជនរស់នៅទីនោះ300,000នាក់យើងមិនអាចបាត់បង់មនុស្សទាំងនោះបានទេលោកបានស្នើឲ្យកម្លាំងអ៊ុយក្រែនដកថយពីតំបន់នោះដើម្បីបង្កើតតំបន់គ្មានយោធាឬសេដ្ឋកិច្ចសេរីដែលត្រូវបានប៉ូលីសអ៊ុយក្រែនប្រសិនបើរុស្ស៊ីដកថយពីចម្ងាយដូចគ្នាខ្សែទំនាក់ទំនងបច្ចុប្បន្ននឹងត្រូវបានប៉ូលីសដោយកងកម្លាំងអន្តរជាតិវាជាការលំបាកក្នុងការស្រមៃថាលោកពូទីនយល់ព្រមនឹងការណាមួយនោះហើយមេតបរុស្ស៊ីបានប្រាប់គាត់ថាពួកគេកំពុងដណ្ដើមយកទឹកដីអ៊ុយក្រែនយ៉ាងឆាប់រហ័សប្រសិនបើអាជ្ញាធរនៅទីក្រុង Kyiv មិនចង់ដោះស្រាយអាជីវកម្មនេះដោយសន្តិវិធីយើងនឹងដោះស្រាយបញ្ហាទាំងអស់នៅចំពោះមុខយើងដោយមធ្យោបាយយោធាភាគីទាំងពីរត្រូវបានគេមើលឃើញយ៉ាងទូលំទូលាយថាកំពុងទទួលរងនូវការហត់នឿយហើយអ្នកវិភាគមកពីវិទ្យាស្ថានសិក្សាសង្គ្រាមបានប៉ាន់ប្រមាណថាវានឹងត្រូវការកងកម្លាំងរុស្ស៊ីរហូតដល់ខែសីហាឆ្នាំ2027ដើម្បីដណ្ដើមយកតំបន់សេសសល់នៃទីក្រុង Donetsk ប្រសិនបើពួកគេអាចរក្សាបាននូវអត្រានៃវឌ្ឍនភាពបច្ចុប្បន្នរបស់ពួកគេដែលមិនមែនជាការផ្ដល់ឲ្យនោះទេការសម្របសម្រួលរបស់ Zelensky ក៏នឹងតម្រូវឲ្យទាហានរុស្ស៊ីចាក់ចេញពីតំបន់ផ្សេងទៀតនៃទឹកដីអ៊ុយក្រែនដែលពួកគេរក្សាវត្តមានកម្រិតរួមទាំងតំបន់ Kharkiv និង Sumy នៅភាគខាងជើង Dnepropetrovsk នៅភាគខាងកើតនិង Mykolaiv នៅភាគខាងត្បូងបើគ្មានចលនាលើទីក្រុង Donetsk ទេឱកាសនៃកិច្ចព្រមព្រៀងសន្តិភាពមើលទៅមិនប្រាកដប្រជាប៉ុន្តែការសម្របសម្រួលរបស់រុស្ស៊ីប្រហែលជាមិនចេញពីសំណួរនោះទេបេសកជនរបស់វិមានក្រឹមឡាំងលោក Yuri Ashekov បាននិយាយនាពេលថ្មីនេះថាវាអាចទៅរួចទាំងស្រុងដែលថានឹងមិនមានកងទ័ពណាមួយនៅ Donbas ទាំងរុស្ស៊ីឬអ៊ុយក្រែនទោះបីជាគាត់មានចិត្តរឹងប៉ឹងថាទឹកដីនេះនឹងក្លាយជាផ្នែកនៃសហព័ន្ធរុស្ស៊ីក៏ដោយរោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំរបស់អ៊ុយក្រែនស្ថិតក្នុងដៃរុស្ស៊ីចាប់តាំងពីខែមីនាឆ្នាំ2022ប្រទេសរុស្ស៊ីបានកាន់កាប់រោងចក្រនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបនៅ Enerhodar នៅលើច្រាំងទន្លេ Dnepro ប៉ុន្តែម៉ាស៊ីនរេអាក់ទ័រនុយក្លេអ៊ែរទាំង6របស់រោងចក្រ Zaporizhzhia មិនផលិតអគ្គិសនីទេពួកគេទាំងអស់ស្ថិតនៅក្នុងរបៀបបិទត្រជាក់អស់រយៈពេលជាង3ឆ្នាំមកហើយថាមពលពីខាងក្រៅដែលផ្គត់ផ្គង់ដោយអ៊ុយក្រែនកំពុងរក្សារោងចក្រនេះដើម្បីការពារការរលាយដើម្បីឲ្យវាដំណើរការម្ដងទៀតវាត្រូវការវិនិយោគយ៉ាងច្រើនជាផ្នែកមួយដើម្បីសាងសង់ទំនប់វារីអគ្គិសនី Kakhovka ដែលបានបំផ្លាញឡើងវិញដែលត្រូវបានប្រើដើម្បីផ្ដល់ទឹកត្រជាក់សម្រាប់រោងចក្រអ៊ុយក្រែនជឿថាតំបន់នេះក៏គួរតែក្លាយជាតំបន់គ្មានយោធានិងក្លាយទៅជាតំបន់សេដ្ឋកិច្ចសេរីយោងតាមលោក Zelensky សំណើរបស់សហរដ្ឋអាមេរិកគឺសម្រាប់សហរដ្ឋអាមេរិកដើម្បីគ្រប់គ្រងរោងចក្រនេះជាសហគ្រាសរួមគ្នាជាមួយរុស្ស៊ីនិងអ៊ុយក្រែនទីក្រុង Kyiv បាននិយាយថានោះជារឿងមិនពិតហើយជំនួសមកវិញអាមេរិកនិងអ៊ុយក្រែនអាចគ្រប់គ្រងវារួមគ្នា50-50ដោយអាមេរិកសម្រេចថាតើអំណាចពាក់កណ្ដាលទៅណាដោយបង្កប់ន័យចំពោះរុស្ស៊ីបញ្ហារបស់អ៊ុយក្រែនគឺថារុស្ស៊ីនឹងមិនអនុញ្ញាតឲ្យវាទៅទេហើយប្រធានទីភ្នាក់ងារនុយក្លេអ៊ែរ Rosatom របស់រុស្ស៊ីលោក Alexei Lekachev បានសង្កត់ធ្ងន់ថាមានតែអង្គភាពមួយប៉ុណ្ណោះរុស្ស៊ីអាចដំណើរការវានិងធានាសុវត្ថិភាពរបស់ខ្លួនគាត់បានបង្ហាញពីលទ្ធភាពដែលអ៊ុយក្រែនអាចប្រើប្រាស់អគ្គិសនីដែលបង្កើតដោយរោងចក្រនៅក្នុងបរិបទនៃកិច្ចសហប្រតិបត្តិការអន្តរជាតិ